រ៉ពេលស្លខ្ទិះគឺខ្ញុំតែងតែគិតថាមួយមុខនេះគឺជាសម្លអត្តសញ្ញាណជាតិដោយសារតែវាស្តៀងទៅនឹងអាមុខដែរគ្រឿងផ្សំផ្នែកបន្លែផលយើងមានដូចនៅក្នុងរូបវីដេអូនេះចឹងគឺយើងមានត្រប់ស្ដាយគួរជាមួយនឹងម្នាស់មានខ្ទឹមបារាំងជាពិសេសជីនាងវងគឺត្រូវតែមានមកណាហើយនឹងផ្នែកសាច់មានជាខ្យងឆ្អឹងជំនីជ្រូកមានគ្រឿងបុកខ្ទិះដូងជាមួយនឹងកាពិបន្ទាប់មកទៀតគឺយើងដាក់ឆ្នាំងឲ្យក្តៅមកអ្នកទាំងអស់គ្នាចាក់ជាមួយនឹងប្រេងឆាចូលហើយដាក់គ្រឿងបុកនឹងចូលលីងឲ្យឈ្ងុយថែមជាមួយនឹងស្ករក្រហមមានកាពិបន្ទាប់មកដាក់ជាមួយនឹងខ្ទិះដើមបន្តិចដើម្បីឲ្យវាមានជាលក្ខណៈថាឈ្ងុយឆ្ងាញ់អញ្ចឹងណាដល់ពេលដែលយើងកូរគ្រឿងសពហើយចាក់ជាមួយនឹងឆ្អឹងជំនីកូរវាទៅវិញទៅមកឲ្យសាច់យើងនឹងចូលជាតិល្អហើយយើងអាចថែមគ្រឿងអំបិលរ៉ូឌីប៊ីចេងជាមួយនឹងម្ទេសម៉ត់ហើយជាមួយនឹងថែមជាមួយទឹកត្រីម្ទេសខ្ញុំប្រើនេះគឺជាម្ទេសសម្រាប់យកពណ៌ទេឲ្យវាអត់ហឹរទេហើយយើងក៏ដាក់ខ្យងចូលសម្រាប់ខ្យងនេះគឺខ្ញុំបានសម្អាតស្ងោរលាងវាហើយម្ដងហើយទើបយកមកស្លនេះណាអញ្ចឹងអត់មានជាបញ្ហាអីត្រូវដីឬក៏អីទេយើងត្រូវសម្អាតខ្យងឲ្យបានស្អាតបន្ទាប់មកទៀតយើងដាក់ជាមួយនឹងបន្លែដាក់ចូលគ្នាទាំងអស់មកហើយអ្នកនរគ្នាចាក់ទឹកខ្ទិះដែលនៅសល់បញ្ចូលក៏បានឬក៏ទឹកសក៏បានដែរសម្រាប់គ្រឿងខ្ញុំភ្លក់ទៅរាងស្ទើរបន្តិចអញ្ចឹងខ្ញុំក៏បន្ថែមជាមួយនឹងទឹកដោះគោខាប់អញ្ចឹងយើងដាក់ជីនាងវងនៅកតុយគេថែមជាមួយនឹងម្ទេសហើយនឹងខ្ទិះដូងដើមចាស្លនេះគឺឈ្ងុយឆ្ងាញ់មែនទែនអ្នកនរគ្នាកុំភ្លេចធ្វើញ៉ាំម្នាក់មួយពេលផងណា